្ញុំសូមអានអត្ថបទគម្ពីរមួយនៅក្នុងសភុម៉ាថាយជំពូកទី28ខទី1ដល់ខទី8ជាអត្ថបទគម្ពីរដែលលោកគ្រូពិសិដ្ឋបានអានអំពីសាច់រឿងនេះដូចគ្នាប៉ុន្តែត្រូវបានកត់ត្រាទុកនៅក្នុងសភុម៉ាថាយយើងឃើញរឿងនេះបានកត់ត្រាទុកទាំងនៅក្នុងសភុដំណឹងល្អទាំង4មានទាំងម៉ាថាយម៉ាកុសលូកាហើយនិងយ៉ូហានម៉ាថាយជំពូកទី28ខទី1ដល់ខទី8នៅថ្ងៃសបាត់គឺនៅព្រឹកថ្ងៃអាទិត្យនាងម៉ារីជាអ្នកស្រុកម៉ាដាឡានិងនាងម៉ារីម្នាក់ទៀតនាំគ្នាទៅមើលភ្នោពេលនោះស្រាប់តែផែនដីរញ្ជួយយ៉ាងខ្លាំងត្បិតមានទេវតារបស់ព្រះអង្គម្ចាស់ចុះពីស្ថានបរមសុខមកប្រមៀលថ្មចេញពីមាត់ភ្នោហើយអង្គុយលើថ្មនោះថែមទៀតផងទេវតានោះមានទ្រង់ទ្រាយភ្លឺដូចផ្លេកបន្ទោនិងមានសម្លៀកបំពាក់សដូចសំឡីទីហ៊ានភ័យញ័រជាខ្លាំងភាំងស្មារតីដូចមនុស្សស្លាប់ទេវតានិយាយទៅកាន់ស្ត្រីថាកុំភ័យខ្លាចអ្វីខ្ញុំដឹងថានាងមករកព្រះយេស៊ូវជាអ្នកភូមិណាសារ៉ែតដែលគេបានឆ្កាងព្រះអង្គមិននៅទីនេះទេព្រះជាម្ចាស់បានប្រោះព្រះអង្គឲ្យមានព្រះជន្មរស់ឡើងវិញដោយព្រះអង្គមានព្រះបន្ទូលរួចមកហើយសូមនាងមកមើលកន្លែងដែលគេដាក់ព្រះសពព្រះអង្គឯនេះសិនហើយសូមអញ្ជើញចេញទៅប្រាប់ពួកសិស្សរបស់ព្រះអង្គជាប្រញាប់ថាព្រះអង្គមានព្រះជន្មរស់ឡើងវិញហើយឥឡូវនេះព្រះអង្គយាងទៅស្រុកកាលីលេមុនអ្នករាល់គ្នានៅទីនោះអ្នករាល់គ្នានឹងឃើញព្រះអង្គសូមនាងជ្រាបស្ត្រីទាំងនោះប្រញាប់ប្រញាល់ចេញពីភ្នោទាំងភ័យទាំងអយ៉ាងខ្លាំងនាំដំណឹងនេះរត់ទៅជម្រាបពួកសិស្សនៅថ្ងៃនេះកាលពី1900ជាងឆ្នាំមុនសាច់រឿងនេះត្រូវបានកត់ត្រាទុកគឺសាច់រឿងដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញគ្រឹះបរិស័ទនៅជុំវិញពិភពលោកអបអរសាទរថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញខ្ញុំសូមជម្រាបអស់លោកបងប្អូនទាំងអស់គ្នាថាគ្រឹះបរិស័ទដែលនៅជុំវិញពិភពលោកអបអរសាទរថ្ងៃដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញនេះមិនមែនជាពិធីបែបប្រពៃណីគ្រឹះបរិស័ទដែលយើងត្រូវអបអរដែលយើងគ្រាន់តែត្រូវធ្វើព្រះខ្ញុំសូមប្រាប់ថាយើងអបអរដោយសារព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយព្រះអង្គគង់នៅក្នុងចំណោមប្រជារាស្ត្ររបស់ព្រះអង្គគឺអស់អ្នកដែលទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនៅក្នុងជីវិតគេព្រះអង្គនៅតែបន្តធ្វើការអស្ចារ្យព្រះអង្គនៅតែបន្តសម្ដែងលក្ខណៈរបស់ព្រះអង្គឲ្យមនុស្សលោកបានស្គាល់ពីសេចក្តីស្រឡាញ់របស់ព្រះអង្គពីជំនួយរបស់ព្រះអង្គទៅកាន់សិស្សរបស់ព្រះអង្គដែលជាអស់លោកបងប្អូនទាំងអស់គ្នាហើយនិងខ្ញុំដែលជាគ្រីស្ទានដែលជាអ្នកដែលដើរតាមព្រះគ្រីស្ទឬសិស្សព្រះគ្រីស្ទនឹងគឺជាមូលហេតុដែលយើងអបអរសាទរថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញយើងឃើញថាថ្ងៃដែលព្រះយេស៊ូវគ្រីស្ទមានប្រជញ្ញៈរស់ឡើងវិញជាថ្ងៃដែលព្រះអង្គប្រទានរាធានុភាពដោយសារតែមនុស្សដែលជឿលើព្រះអង្គទទួលរាធានុភាពដោយសារការដែលព្រះយេស៊ូវគ្រីស្ទរស់ឡើងវិញនេះសិស្សរបស់ព្រះអង្គជាមនុស្សដែលដើរតាមព្រះអង្គរស់នៅពោពេញទៅដោយសេចក្តីសង្ឃឹមហើយនឹងរស់នៅពោពេញទៅដោយសេចក្តីជំនឿនិងរាធានុភាពផ្ទាល់មកពីព្រះអង្គ
មុនថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញខ្ញុំសូមថយក្រោយបន្តិចនៅថ្ងៃពហុសនៅក្នុងសភៅលូកាជំពូកទី22បានចែងថាពួកសាវកមានការផិតភ័យជាល្ងាចដែលគេចាប់ព្រះអង្គពីខទី55រហូតដល់ខទី62ក្នុងព្រះគម្ពីរបានចែងថាពេលដែលគេចាប់ព្រះយេស៊ូវគ្រីស្ទលោកពេត្រុសហើយនឹងសិស្សដទៃផ្សេងទៀតបានមើលព្រះអង្គពីចម្ងាយបានគ្រាន់តែតាមព្រះអង្គពីចម្ងាយនៅពេលដែលគេដាក់ព្រះអង្គចូលទៅទីលានកាត់ក្តីគេចាប់ផ្ដើមចោទប្រកាន់ព្រះអង្គគេចាប់ផ្ដើមធ្វើទុកទៅដល់ព្រះអង្គពេលដែលគេសួរពេលដែលគេឃើញថាសិស្សរបស់ព្រះអង្គម្នាក់នេះលោកពេត្រុសក៏ជាសិស្សរបស់ព្រះអង្គលោកពេត្រុសបានបដិសេធលោកពេត្រុសថានាងអើយខ្ញុំមិនដែរស្គាល់គាត់ទេពេលដែលមានម្នាក់ទៀតប្រាប់ថាខ្ញុំក៏ស្គាល់អ្នកនេះដែរអ្នកនេះគឺជាបាក់ពួករបស់គាត់លោកពេត្រុសឆ្លើយម្ដងទៀតថាសុំទោសមិនមែនខ្ញុំទេមានម្នាក់ទៀតក្រោយមកទៀតគេថាខ្ញុំឃើញគាត់គាត់ប្រៀបបីដូចជាគាត់ដូចជាមនុស្សម្នាក់ដែលដើរតាមលោកនេះដែរលោកពេត្រុសឆ្លើយថាខ្ញុំមិនចង់និយាយអំពីរឿងនេះសោះគាត់បដិសេធព្រះអង្គ3ដងហើយយប់នោះក្នុងព្រះគម្ពីរបានចែងថាមន់រងាវអ្នកនឹងបដិសេធថាមិនស្គាល់ខ្ញុំហេតុអីបានជាខ្ញុំនាំអស់លោកបងប្អូនទាំងអស់គ្នាទៅកាន់រឿងឬក៏ថ្ងៃមុនពេលដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញមុនថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញសិស្សរបស់ព្រះអង្គដែលដើរតាមព្រះយេស៊ូវគ្រីស្ទដើរតាមព្រះអង្គដែលធ្វើការអស្ចារ្យដើរតាមព្រះអង្គដែលប្រោះអ្នកខ្វាក់ឲ្យមើលឃើញដែលប្រោះអ្នកពិការជើងឲ្យបានជាដែលប្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញប្រោះអ្នកជំងឺឲ្យបានជាសះស្បើយដេញវិញ្ញាណអាក្រក់ចេញពីមនុស្សដែលមានសត្រូវដែលវិញ្ញាណអាក្រក់ធ្វើទុកបុកម្នេញដល់គេឲ្យមានសេរីភាពសិស្សរបស់ព្រះអង្គចាប់ដើមភ័យខ្លាចសិស្សរបស់ព្រះអង្គចាប់ដើមមានភាពតក់ស្លុតថ្ងៃសុខមកដល់គេកាត់ទោសព្រះអង្គពួកសិស្សរបស់ព្រះអង្គចាប់ផ្ដើមបែកខ្ញែករស់នៅក្នុងស្ថានភាពមួយដោយអស់សង្ឃឹមរស់នៅក្នុងស្ថានភាពមួយដែលភ័យខ្លាចរស់ក្នុងស្ថានភាពមួយដែលអត់ដឹងពីថ្ងៃអនាគតមានអីកើតឡើងថ្ងៃសៅរ៍ជាថ្ងៃដែលគេអាចធ្វើអីបានទាំងអស់ពីព្រោះថ្ងៃសៅរ៍ជាថ្ងៃសប្បាតជាថ្ងៃដែលជនជាតិយូដាសម្រាកប៉ុន្តែមានអ្វីម្យ៉ាងកើតឡើងនៅព្រឹកថ្ងៃអាទិត្យសេចក្តីសង្ឃឹមចាប់ផ្ដើមកកើតសារជាថ្មីនៅក្នុងសភៅម៉ាថាយជំពូក28នៅខទី2បានចែងថាពេលនោះស្រាប់តែផែនដីរញ្ជួយជាខ្លាំងទេវតារបស់ព្រះអង្គបានយាងមកពមៀលថ្មហើយខ្ញុំសូមបញ្ជាក់ប្រាប់អស់លោកបងប្អូនអស់គ្នាថានេះគឺជាលើកទី2ដែលព្រះគម្ពីរបានចែងក្នុងអំឡុងពេល3ថ្ងៃនៃការរញ្ជួយផែនដីការរញ្ជួយលើកទី1ការដែលព្រះអង្គសុគតនៅថ្ងៃសុខរញ្ជួយលើកទី2ជាថ្ងៃដែលទេវតារបស់ព្រះអង្គយាងចុះមកលើផែនដីដែលមានលក្ខណៈផ្លេកដូចផ្នែកបន្ទោមានសម្លៀកបំពាក់សដូចសំឡីនិយាយមកមកឲ្យខ្លីទេវទូតរបស់ព្រះអង្គឬទេវតារបស់ព្រះអង្គដែលជាអ្នកបំរើព្រះជាម្ចាស់បានយាងមកប្រកបទៅដោយឫទ្ធានុភាពនៅក្នុងសភុវិវរណៈក៏បានចែង
នៅក្នុងសភាវិវរណៈចម្ពុះទី4ខទី3រហូតដល់ខទី6ព្រះអង្គដែលគង់នៅលើបល្ល័ង្កមើលទៅដូចជាត្បូងរមណីចេតរុះនិងត្បូងតទឹមហើយមានឆពន់រាំងសីភ្លឺដូចកែវមរកតព័ទ្ធជុំវិញបល្ល័ង្កនោះដែរនៅជុំវិញបល្ល័ង្កមានបល្ល័ង្ក24ផ្សេងទៀតហើយមានព្រឹទ្ធាចារ្យ24រូបអង្គុយនៅលើបល្ល័ង្កនោះមានសម្លៀកបំពាក់ពណ៌សនិងពាក់មកុដមាសផងសូមស្ដាប់ខទី5មានផ្លេកបន្ទោមានសម្លេងព្រមទាំងផ្គរលាន់ចេញពីបល្ល័ង្កនោះមកបញ្ជាក់អំពីទីតាំងនៃប្រវត្តិមានរបស់ព្រះជាម្ចាស់ជាប្រវត្តិមានដែលពោពេញទៅដោយឫទ្ធានុភាពនៅមុខបល្ល័ង្កមានចង្កៀង7កំពុងឆេះយ៉ាងភ្លឺចង្កៀងទាំងនោះគឺព្រះវិញ្ញាណទាំង7របស់ព្រះជាម្ចាស់នៅមុខបល្ល័ង្កមានដូចជាសមុទ្រភ្លឺថ្លាដូចកែវចរណៃនៅកន្លែងកណ្ដាលនិងនៅជុំវិញបល្ល័ង្កមានសត្វមានជីវិត4រូបដែលមានភ្នែកពេញខ្លួនទាំងមុខទាំងក្រោយខ្ញុំសូមជម្រាបអស់លោកបងប្អូនទាំងអស់គ្នាទីកន្លែងណាដែលមានប្រវត្តិមានរបស់ព្រះអង្គគង់នៅទីកន្លែងនោះជាទីកន្លែងដែលពោពេញទៅដោយរាធានុភាពខ្ញុំជឿជាក់ថាទេវទូតដែលយាងមកដូចផ្លេកបន្ទោដែលភ្លឺដែលក្នុងព្រះគម្ពីរបានចែងថារហូតដល់ទីហ៊ានក្រន់តែឃើញទេវទូតទាំងនោះចាប់ផ្ដើមភ័យស្លន់ស្លោហើយដួលដូចមនុស្សស្លាប់ដួលដូចមនុស្សអត់ជីវិតភ័យស្លេកស្លាំងតែម្ដងប៉ុន្តែទេវទូតទាំងនោះបានបរហាញខ្លួនដើម្បីនាំនៅព្រះបន្ទូលដើម្បីរំលឹកដល់សិស្សរបស់ព្រះយេស៊ូវគ្រីស្ទថាព្រះអង្គជាព្រះដែលមានប្រជញ្ញគង់នៅប្រសិនបើយើងសិក្សាទាំងនៅក្នុងសភៅម៉ាថាយក្នុងសភៅលូកានៅក្នុងសភៅយ៉ូហាននៅក្នុងសភៅម៉ាកុសយើងតែងតែឃើញសាច់រឿងនេះមានសិស្សរបស់ព្រះអង្គទៅឯភ្នោហើយជួបជាមួយនឹងទេវទូតខ្ញុំជឿជាក់ថាទេវទូតរបស់ព្រះជាម្ចាស់ដែលគង់នៅទីនោះចាំសិស្សរបស់ព្រះអង្គដើម្បីនាំដំណឹងល្អនេះខ្ញុំជឿជាក់ថាពីព្រោះជាដំណឹងល្អមួយដែលមនុស្សពិបាកជឿដែលមនុស្សពិបាកជឿនៅពេលដែលយើងនិយាយអំពីព្រះយេស៊ូវគ្រីស្ទការដែលព្រះអង្គសុគតហើយព្រះអង្គមានប្រជញ្ញរស់ឡើងវិញជារឿងមួយដែលពិបាកជឿនៅពេលដែលយើងនិយាយអំពីកិច្ចការមួយចំនួនដែលព្រះយេស៊ូវគ្រីស្ទធ្វើពេលខ្លះយើងថាអស្ចារ្យពេកធ្វើឲ្យខ្ញុំពិបាកជឿខ្ញុំសូមប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាសូមបីតែស្នាមប្រហោះរបស់ព្រះអង្គដែលព្រះអង្គបានបង្កើតផ្ទៃមេឃហើយនិងផែនដីអ្វីដែលយើងមើលឃើញនឹងភ្នែកមានរបស់របរមួយចំនួនយើងក៏គួរឲ្យមិនជឿដែរយើងក៏គ្មានសមត្ថភាពដើម្បីអាចគិតដល់ឬក៏ស្វែងយល់ដែរក្នុងព្រះគម្ពីរបានចែងថាឲ្យមើលផ្ទៃមេឃដែលជាស្នាមប្រហោះរបស់ព្រះអង្គមើលវងតារានានាដែលជាស្នាមប្រហោះរបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងថាប្រាជ្ញារបស់អ្នករាល់គ្នាហើយនឹងយើងមើលផ្ទៃមេឃហើយនឹងផែនដីឆ្ងាយពីគ្នាយ៉ាងណារបៀបដែលយើងគិតក៏ខុសគ្នាយ៉ាងនោះដែរគ្រាន់តែជាស្នាមប្រហោះរបស់ព្រះអង្គដែលបានបង្កើតមកធម្មជាតិដែលព្រះជាម្ចាស់បានបង្កើតមកជុំវិញជីវិតរបស់យើងយើងពិបាកស្វែងយល់យើងពិបាកធ្វើឲ្យសិក្សាឲ្យយល់អំពីអ្វីៗទាំងអស់ដំណើរការនៅជុំវិញជីវិតរបស់យើងគ្រាន់តែស្នាមប្រហោះរបស់ព្រះអង្គយើងពិបាកយល់រួចទៅហើយអញ្ចឹងបានជាខ្ញុំជឿជាក់ថាទេវទូតរបស់ព្រះអង្គ
គង់នៅទីនោះដើម្បីបញ្ជាក់ឲ្យបានច្បាស់លាស់ថាព្រះយេស៊ូវគ្រីស្ទព្រះអង្គពិតជាមានប្រជញ្ញៈរស់ឡើងវិញមែនរហូតដល់ទេវទូតរបស់ព្រះអង្គនៅរងចាំដើម្បីប្រាប់សារនេះដូច្នេះការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញមានន័យយ៉ាងម៉េចខ្លះសម្រាប់សិស្សរបស់ព្រះអង្គមានន័យយ៉ាងម៉េចខ្លះសម្រាប់ជីវិតអស់លោកបងប្អូនទេវទូតរបស់ព្រះអង្គចង់បញ្ជាក់ថាព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទជាពន្លឺហើយព្រះបន្ទូលរបស់ព្រះអង្គពោពេញទៅដោយរធានុភាពជាព្រះបន្ទូលដែលយើងអាចទុកចិត្តបាននៅក្នុងសភោម៉ាថាយចំពុក28ខ6ទេវទូតបាននិយាយថាព្រះអង្គមិននៅទីនេះទេព្រះជាម្ចាស់បានប្រោះព្រះអង្គឲ្យមានប្រជញ្ញៈរស់ឡើងវិញដោយព្រះអង្គមានព្រះបន្ទូលរួចស្រេចមកហើយអស់លោកដឹងអស់លោកបងប្អូនដឹងទេព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលរួចជាស្រេចទៅហើយថាព្រះអង្គនឹងសគត់ហើយព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញដូច្នេះទេវទូតរបស់ព្រះអង្គនៅចាំទីនោះនៅចាំនៅឯមាត់ភ្នោដើម្បីរំលឹកពួកសិស្សរបស់ព្រះអង្គថាចាំចងចាំស្ដាប់អំពីព្រះបន្ទូលដែលលោកគ្រូបានប្រាប់ដល់អ្នករាល់គ្នាព្រះបន្ទូលដែលព្រះយេស៊ូវគ្រីស្ទបានប្រាប់ដល់អ្នករាល់គ្នាទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គបានព្រះអង្គមានព្រះបន្ទូលថាព្រះអង្គសុគតព្រះអង្គសុគតដើម្បីលោះបាបមនុស្សប៉ុន្តែព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញនៅក្នុងសភុទំនុកដំកើងចម្ពោះទី119ខទី5បានចែងថាព្រះបន្ទូលរបស់ព្រះអង្គជាចង្គៀងបំភ្លឺជំហានទូលបង្គំហើយជាពន្លឺបំភ្លឺផ្លូវរបស់ទូលបង្គំព្រះបន្ទូលរបស់ព្រះអង្គជាព្រះបន្ទូលដែលគួរឲ្យទុកចិត្តទេវទូតនោះចង់ផ្ញើសារថាព្រះបន្ទូលរបស់ព្រះអង្គនឹងបំភ្លឺផ្លូវដល់អ្នករាល់គ្នាព្រះបាទដាវីតទទួលស្គាល់ថាព្រះបន្ទូលរបស់ព្រះអង្គជាចង្គៀងបំភ្លឺផ្លូវរបស់ទូលបង្គំព្រះបន្ទូលរបស់ព្រះអង្គគឺជាពាក្យដែលគួរឲ្យទុកចិត្តបាននៅក្នុងសភុទុតិយកថាចម្ពោះទី8ខទី3ព្រះអង្គបានឲ្យអ្នកជួបទុក្ខលំបាកនឹងការអត់ឃ្លានព្រះអង្គប្រទាននំម៉ាណាឲ្យអ្នកបរិភោគជាអាហារដែលអ្នកនឹងដូនតាអ្នកពុំធ្លាប់ស្គាល់ពេលដែលព្រះអង្គនាំជនជាតិអ៊ីស្រាអែលចេញពីស្រុកអេស៊ីបចូលទៅកាន់ដែនដីដែលព្រះអង្គសន្យាពួកគេត្រូវឆ្លងកាត់វាលរហោស្ថានជាកន្លែងដែលគ្មានទីផ្សារគ្មានអ្នកលក់ដូរគ្មានអ្នកធ្វើជំនួញព្រះអង្គនាំគេឆ្លងកាត់វាលមួយដែលគេដាច់អាហារប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនាំអ្នកឲ្យធ្វើឆ្លងកាត់ស្ថានភាពនេះដើម្បីប្រទានអាហារដល់អ្នករាល់គ្នាគឺអាហារដែលអ្នកហើយនឹងដូនតាអ្នកមិនដែលស្គាល់ពីមុនព្រះអង្គចង់មានព្រះបន្ទូលថាប្រសិនបើព្រះអង្គនាំយើងចេញពីកន្លែងណាមួយព្រះអង្គនឹងបំពេញយើងធ្វើដូច្នេះព្រះអង្គព្រានប្រដៅឲ្យអ្នកស្គាល់ថាមនុស្សមិនមែនរស់ដោយអាហារប៉ុណ្ណោះទេតែមនុស្សរស់ដោយសារព្រះបន្ទូលទាំងប៉ុន្មានដែលចេញពីព្រះអស់របស់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គឲ្យទេវទូតរបស់ព្រះអង្គចាំនៅមាត់ភ្នោដើម្បីនាំសារតែមួយគត់ប្រាប់ទៅកាន់សិស្សរបស់ព្រះអង្គមានចាំពាក្យដែលខ្ញុំនិយាយអត់ថាខ្ញុំនឹងរស់ឡើងវិញអស់លោកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះយើងអបអរថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញចូលចាំថាព្រះអង្គជាព្រះដែលមានព្រះបន្ទូលយ៉ាងណាព្រ
្រះបន្ទូលព្រះអង្គនឹងសម្រេចជារូបរាងនៅក្នុងជីវិតរបស់អស់លោកបងប្អូនទាំងអស់គ្នានៅពេលដែលព្រះអង្គសន្យាព្រះអង្គនឹងបំពេញនៅពេលដែលយើងខ្វះខាតព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងគ្រប់គ្រងព្រះអង្គនឹងបំពេញនៅពេលដែលយើងឈឺព្រះអង្គមានព្រះបន្ទូលថាព្រះអង្គមានអំណាចរាល់គ្រប់ទាំងអ្វីៗទាំងអស់ត្រូវតែគោរពចុះចូលជាមួយព្រះនាមព្រះអង្គដោយសាសនាមរបួសព្រះអង្គយើងបានជាសះស្បើយបើព្រះបន្ទូលព្រះអង្គចែងថាយើងបានជាសះស្បើយយើងនឹងជាសះស្បើយនៅក្នុងសភុម៉ាថាយចំពុក28ខទី7រហូតដល់ខទី9ហើយសឹមអញ្ជើញទៅប្រាប់ពួកសិស្សរបស់ព្រះអង្គជាប្រញាប់ថាព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយឥឡូវនេះព្រះអង្គយាងទៅស្រុកកាលីលេមុនអ្នករាល់គ្នានៅទីនោះអ្នករាល់គ្នានឹងឃើញព្រះអង្គសូមនាងជ្រាបស្ត្រីទាំងនោះប្រញាប់ប្រញាល់ចេញពីភ្នោទាំងភ័យទាំងអរយ៉ាងខ្លាំងនាំដំណឹងល្អរត់ទៅជម្រាបពួកសិស្សពេលនោះស្រាប់តែព្រះយេស៊ូវយាងមកជួបពួកនាងព្រះអង្គមានព្រះបន្ទូលថាជម្រាបសួរនាងនាងក៏នាងទាំងនោះក៏ចូលមកអោបព្រះបាទាហើយក្រាបថ្វាយបង្គំព្រះអង្គព្រះយេស៊ូវគ្រីស្ទទោះបីជាពួកសិស្សរបស់ព្រះអង្គមានភាពភ័យខ្លាចទោះបីជាពួកសិស្សរបស់ព្រះអង្គពេលថ្ងៃសៅរ៍គេអត់ប្រកាសពីព្រោះថ្ងៃសុក្រគេបានឃើញព្រះអង្គសគត់នៅលើឈើឆ្កាងនៅថ្ងៃពហស្សគេឃើញព្រះអង្គត្រូវបានគេវាយដំដោយខ្សែតីខ្សែតីដែលបំពាក់ទៅដោយបន្លាដោយដែកគោលដោយខ្ចៅដោយសម្ភារៈផ្សេងៗដែលជាប់ជាមួយខ្សែតីនោះនៅពេលដែលគេប្រើខ្សែតីនោះដើម្បីវាយព្រះអង្គដើម្បីដាក់ទោសព្រះអង្គព្រះលោហិតរបស់ព្រះអង្គត្រូវបានបែកព្រះកាយរបស់ព្រះអង្គត្រូវបានខ្ទេចខ្ទីព្រះអង្គជ្រាបថាសិស្សរបស់ព្រះអង្គភ័យខ្លាចប៉ុន្តែនៅពេលដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញព្រះអង្គយាងមកហើយព្រះអង្គជួបមួយពួកគេព្រះអង្គផ្ដល់នូវសេចក្តីសង្ឃឹមថ្មីទៅដល់សិស្សរបស់ព្រះអង្គនៅពេលដែលអស់លោកបងប្អូនហើយនឹងខ្ញុំជាអ្នកដែលមានព្រះអង្គជាអ្នកដែលជឿព្រះអង្គជាអ្នកដែលគោរពកោតខ្លាចព្រះអង្គព្រះអង្គយាងមកជួបអស់លោកបងប្អូនហើយនឹងខ្ញុំខណៈពេលដែលយើងភ័យខ្លាចខណៈពេលដែលយើងជួបស្ថានភាពផ្សេងផ្សេងព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគង់នៅជាមួយយើងជានិច្ចអេមែនតើការដែលព្រះសុគ្រីស្ទរស់ឡើងវិញមានន័យយ៉ាងម៉េចខ្លះថែមទៀតក្នុងជីវិតរបស់យើងការដែលព្រះសុគ្រីស្ទព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញក៏ជាសញ្ញាបញ្ជាក់មួយទៀតថាក្តីស្លាប់មិនមានអំណាចលើព្រះយេស៊ូវឡើយព្រះអង្គឈ្នះលើគ្រប់ទាំងសេចក្តីស្លាប់មុនពេលដែលព្រះអង្គសុគត់ក្នុងសភុយ៉ូហានចំពុកទី2ខទី19បានចែងថាព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយទៅគេថាចូលរស់ព្រះវិហារនេះចោលទៅខ្ញុំនឹងសាងសង់ឡើងវិញក្នុងរវាង3ថ្ងៃព្រះអង្គចង់បញ្ជាក់អំពីការដែលព្រះអង្គសុគត់ឲ្យ3ថ្ងៃក្រោយព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញនៅក្នុងសភុម៉ាថាយចំពុក12ខទី40ព្រះអង្គមានព្រះបន្ទូលថាលោកយ៉ូណាសស្ថិតនៅក្នុងពោះត្រីធំ3ថ្ងៃ3យប់យ៉ាងណាបុត្រមនុស្សក៏នឹងស្ថិតនៅក្នុងដី3ថ្ងៃ3យប់យ៉ាងនោះដែរព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រាប់មុនថាព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញព្រះអង្គនឹងត្រូវគេសម្លាប់តែព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញនៅក្នុងម៉ាថាយចំពុក16ខទី21បានចែងថាតាំងពីពេលនោះមកព្រះយេស៊ូវចាប់ផ្ដើមប្រាប់ពួកសិស្សឲ្យដឹងថាព្រះអង្គត្រូវយាងទៅក្រុងយេរូសាឡិមពួកព្រឹទ្ធាចារ្យពួកនាយកបូជាចារ្យនិងពួកអាចារ្យនឹងនាំគ្នាធ្វើបាបព្រះអង្គឲ្យរងទុក្ខលំបាកយ៉ាងខ្លាំងថែមទាំងធ្វើគុតព្រះអង្គទៀតផងតែ3ថ្ងៃក្រោយមកព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញព្រះ
ព្រះអង្គប្រាប់មុនថាព្រះអង្គនឹងរស់ឡើងវិញនៅក្នុងម៉ាថាយជំពូកទី20ខទី19គេនឹងបញ្ជូនលោកទៅក្នុងកណ្ដាប់ដៃរបស់សាសដតីដើម្បីឲ្យពួកនោះចំអកដាក់លោកយករំពាត់វាលោកព្រមទាំងឆ្កាងសម្លាប់លោកទៀតផងប៉ុន្តែ3ថ្ងៃក្រោយមកលោកនឹងរស់ឡើងវិញអស់លោកបងប្អូនទាំងអស់គ្នាព្រះយេស៊ូវគ្រីស្ទព្រះអង្គបានមានព្រះបន្ទូលរួចជាស្រេចថាព្រះអង្គនឹងត្រូវទ្រង់ទុកលំបាកព្រះអង្គនឹងត្រូវគេធ្វើបាបព្រះអង្គនឹងត្រូវសះដតីផ្សេងទៀតនឹងធ្វើគុតព្រះអង្គប៉ុន្តែ3ថ្ងៃក្រោយព្រះអង្គនឹងមានប្រជញ្ញៈរស់ឡើងវិញសារនេះមានន័យថាយ៉ាងម៉េចសារនេះមានន័យថាព្រះអង្គចង់បញ្ជាក់ប្រាប់ពួកសិស្សឲ្យដឹងយ៉ាងច្បាស់ថាសេចក្តីស្លាប់គ្មានសិទ្ធិអំណាចប៉ះពាល់ព្រះអង្គសេចក្តីស្លាប់មិនអាចដកប្រជញ្ញៈរបស់ព្រះអង្គបានព្រះអង្គឈ្នះលើសេចក្តីស្លាប់អស់លោកបងប្អូនដឹងទេស្អីគេដែលជាសេចក្តីភ័យខ្លាចធំជាងគេបំផុតរបស់មនុស្សលោកមនុស្សខ្លាចស្លាប់មនុស្សខ្លាចស្លាប់មនុស្សខំប្រឹងធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីការពារខ្លួនដើម្បីផ្គត់ផ្គង់ដើម្បីរៀបចំដើម្បីការពារអ្វីៗទាំងអស់ដែលខ្លួនអាចធ្វើបានការពារចេញផុតពីសេចក្តីស្លាប់គ្មាននរណាម្នាក់ចង់ជួបសេចក្តីស្លាប់ខ្ញុំក៏អត់ចង់ជួបសេចក្តីស្លាប់ហើយខ្ញុំជឿជាក់ថាអស់លោកបងប្អូនក៏ដូចគ្នាប៉ុន្តែគ្មានមនុស្សណាម្នាក់នៅលើលោកដែលអាចជៀសផុតពីសេចក្តីស្លាប់លើកលែងតែព្រះយេស៊ូវគ្រីស្ទព្រះអង្គមួយអង្គគត់ពីព្រោះព្រះអង្គជាព្រះបុត្រានៃព្រះដែលមានប្រជញ្ញៈគង់នៅហើយក្នុងព្រះគម្ពីរបានចែងថាព្រះអង្គយាងមកនេះដើម្បីលុបបាបមនុស្សនៅពេលដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញព្រះអង្គក៏បានប្រទានរាធានុភាពនេះឲ្យទៅដល់ពួកសិស្សរបស់ព្រះអង្គខ្ញុំដឹងថារដូវកាលនេះនៅជុំវិញពិភពលោកមិនថាតែនៅស្រុកខ្មែរយើងទេប៉ុន្តែជុំវិញពិភពលោកមនុស្សមានភាពភ័យខ្លាចមនុស្សមានភាពតក់ស្លុតជាមួយនឹងជំងឺ COVID-19 ជាជំងឺមួយដែលអត់ទាន់រកថ្នាំព្យាបាលបាននៅឡើយជាជំងឺមួយដែលមានការឆ្លងរាតត្បាតយ៉ាងខ្លាំងប៉ុន្តែអស់លោកបងប្អូនហើយនឹងខ្ញុំក៏ដឹងថាជំងឺនេះយើងអាចការពារបានជំងឺនេះរូបកាយរបស់យើងកោសិការបស់យើងប្រព័ន្ធការពាររូបកាយរបស់យើងអាចព្យាបាលរូបកាយយើងបាននៅពេលដែលយើងរក្សាសុខភាពរបស់យើងរឹងមាំប៉ុន្តែយើងក៏មិនចង់ឲ្យជំងឺនេះឆ្លងមកកាន់យើងដែលជាហានិភ័យមួយអាចចម្លងទៅដល់អ្នកដទៃផ្សេងទៀតដែរដូច្នេះយើងឃើញថាប្រទេសមួយចំនួននៅលើលោកបានដាក់បំរាមស្នើសុំមនុស្សកុំឲ្យចេញទៅខាងក្រៅដោយសារស្ថានភាពមួយនេះមនុស្សមួយចំនួនដែលគាត់មានមុខរបរអាជីវកម្មដែលពាក់ព័ន្ធជាមួយនឹងខាងផ្នែកសង្គមដែលនៅខាងក្រៅត្រូវបានរងត្រូវបានមានបញ្ហាដោយសារស្ថានភាពជំងឺ COVID-19 នេះខ្ញុំចង់សួរអស់លោកបងប្អូនបន្តិចខ្ញុំអត់ដឹងថាអស់លោកបងប្អូនកំពុងតែនៅក្នុងតំបន់ណានៅក្នុងខេត្តណានៅក្នុងសង្កាត់ណានៅក្នុងស្រុកណាឬក៏នៅក្នុងភូមិណាប៉ះខ្ញុំចង់និយាយទៅកាន់អស់លោកបងប្អូនតើស្ថានភាពបច្ចុប្បន្ននេះមានផលប៉ះពាល់អីគេខ្លះទៅដល់អស់លោកបងប្អូនដែលធ្វើអស់លោកបងប្អូនភ័យអស់លោកបងប្អូនមួយចំនួនប្រហែលជាថាខ្ញុំអត់មានបញ្ហាជាមួយនឹងផលប៉ះពាល់ដោយសារជំងឺ COVID-19 នេះទេប៉ុន្តែបើជាអស់លោកបងប្អូនជួបជាមួយនឹងបញ្ហាផ្សេងទៀតជាបញ្ហាដែលជួបនៅក្នុងស្ថានភាព
មួយដែលពិបាកដោះស្រាយបញ្ហាមួយចំនួនដែលអាចកើតឡើងនៅក្នុងក្រុមគ្រួសាររវាងប្តីនិងប្រពន្ធសមាជិកក្រុមគ្រួសារដទៃផ្សេងទៀតឬមានបញ្ហាទំនាក់ទំនងឬមានបញ្ហាខាងផ្នែកថវិកាឬក៏មានបញ្ហាដោយសារការងារយើងត្រូវបានព្យួរឬផ្អាកឬក៏ការងារនោះត្រូវបានបិទតែម្ដងបើជាមានបញ្ហាជាមួយជំនួញអស់លោកបងប្អូនមួយចំនួនដែលជាអ្នកជំនួញជាអាជីវករហើយមានបញ្ហាជាមួយនឹងជំនួញនោះដោយសារស្ថានភាពបច្ចុប្បន្នឬក៏ដោយសារបញ្ហាផ្សេងទៀតដែលមានផលប៉ះពាល់ទៅកាន់អស់លោកបងប្អូននៅក្នុងពេលបច្ចុប្បន្នបច្ចុប្បន្នលោកបងប្អូនមួយចំនួនជួបបញ្ហាជាមួយនឹងការសុខភាពឬក៏មានបញ្ហាជាមួយនឹងកូនចៅឬក៏មានបញ្ហាជាមួយនឹងមិត្តភ័ក្តិផ្សេងផ្សេងអស់លោកបងប្អូនដឹងទេនៅពេលដែលមនុស្សជួបបញ្ហានៅពេលដែលមនុស្សជួបទុក្ខលំបាកទាំងខ្ញុំក៏ដូចគ្នាយើងម្នាក់ៗយើងតែងតែព្យាយាមគ្រប់គ្រងស្ថានភាពនោះយើងព្យាយាមទប់ជាមួយស្ថានភាពនោះយើងប្រើទាំងកម្លាំងកាយយើងប្រើទាំងកម្លាំងចិត្តយើងប្រើទាំងប្រាជ្ញាយើងសុំយោបល់ពីអ្នកដទៃយើងសុំឲ្យគេជួយយើងសុំឲ្យគេប្រាប់យើងពីអ្វីដែលយើងត្រូវធ្វើប៉ុន្តែខ្ញុំសូមជម្រាបប្រាប់អស់លោកបងប្អូនថាពេលខ្លះយើងពិបាកជាមួយនឹងការទប់ទល់ជាមួយនឹងស្ថានភាពទាំងអស់នោះនៅក្នុងជីវិតរបស់យើងមិនប្រកាសថាគ្រប់ទាំងបញ្ហាទាំងអស់ដែលយើងចង់ទប់ស្កាត់ហើយយើងអាចទប់ស្កាត់បានបញ្ហាមួយចំនួនកើតឡើងយើងមិនចង់ឲ្យបញ្ហាទាំងអស់នោះកើតឡើងគ្មានអ្នកណាម្នាក់ចង់ឲ្យវាកើតឡើងប៉ុន្តែវាកើតឡើងហើយយើងអាចទប់ជាមួយវាបានការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបជនរស់ឡើងវិញព្រះអង្គចង់ផ្ញើសារមកកាន់អ្នកដែលដើរតាមព្រះអង្គព្រះអង្គក៏ប្រទេផ្ញើសារទៅកាន់មនុស្សទាំងអស់ដែលព្រះអង្គស្រឡាញ់ថាព្រះអង្គអាចទប់ទល់បានថាព្រះអង្គអាចគ្រប់គ្រងបានព្រះអង្គចង់ផ្ញើសារថាបញ្ហាដែលមនុស្សខ្លាចមនុស្សព្យាយាមទប់មនុស្សទប់អត់បានសេចក្តីស្លាប់ជាអ្វីមួយដែលមនុស្សដឹងយ៉ាងច្បាស់លាស់ថាមិនអាចទប់បានព្រះយេស៊ូវគ្រីស្ទព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គទប់បានព្រះអង្គឈ្នះលើសេចក្តីស្លាប់ខ្ញុំចង់និយាយទៅកាន់អស់លោកបងប្អូនមួយចំនួនបើជាអស់លោកបងប្អូននៅក្នុងក្រុមជំនុំជីវិតថ្មីបើជាអស់លោកបងប្អូននៅក្រុមជំនុំណាផ្សេងទៀតប៉ុន្តែខ្ញុំសូមលើកទៅចិត្តអស់លោកបងប្អូនចូលរួមជាក្រុមស្វែងរកក្រុមកោសិកានៅក្នុងក្រុមជំនុំរបស់អស់លោកបងប្អូនប្រសិនបើអស់លោកបងប្អូនជាសមាជិកក្រុមជំនុំជីវិតថ្មីស្វែងរកក្រុមកោសិកាដែលបានផុសនៅលើគេហទំព័រក្រុមជំនុំជីវិតថ្មីប្រសិនបើអស់លោកបងប្អូនអត់ទាន់បានមានទំនាក់ទំនងជាមួយអ្នកដឹកនាំណាមួយដែលជាអ្នកដឹកនាំក្រុមកោសិកាអនឡាញឬក្រុមអ្នកដឹកនាំនៅតាមផ្ទះអស់លោកបងប្អូនអាចអញ្ជើញចូលក្នុងគេហទំព័រក្រុមជំនុំជីវិតថ្មីស្វែងរកអ្នកដឹកនាំមួយឬក៏ក្រុមមួយដើម្បីអស់លោកបងប្អូនអាចចូលរួមជាមួយពីព្រោះយើងចង់ដឹងយើងចង់ស្គាល់យើងចង់ចូលរួមប្រសិនបើមានអស់លោកបងប្អូនណាម្នាក់ដែលជាសមាជិកក្រុមជំនុំជីវិតថ្មីជួបទុក្ខលំបាកណាមួយនៅក្នុងរដូវកាលនេះប្រសិនបើអស់លោកបងប្អូនមានសំណូមពរអធិដ្ឋានដោយរងផលប៉ះពាល់ណាមួយក្នុងជីវិតអស់លោកបងប្អូនសូមផ្ញើសារចូលក្នុងប្រអប់សារក្រុមជំនុំជីវិតថ្មីក្រុមអ្នកដឹកនាំនៅក្នុងក្រុមជំនុំជីវិតថ្មីចង់ចូលរួមអធិដ្ឋានជាមួយនឹងអស់លោកបងប្អូនចង់រួមដំណើរជាមួយនឹងអស់លោកបងប្អូនមកដល់ពេលបច្ចុប្បន្ននេះយើងមាន117ក្រុមកោសិកាអនឡាញ
ហើយនៅក្នុងចំណោម117ក្រុមកោសិកានោះយើងមានសមាជិកក្រុមជំនុំ1000ជាងអ្នក1000ជាងអ្នកនៅពេលបច្ចុប្បន្ននេះដែលកំពុងផ្សារភ្ជាប់ទំនាក់ទំនងដែលសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាតាមរយៈក្រុមកោសិកាអនឡាញសិក្សាព្រះបន្ទូលព្រះអង្គជុំគ្នាតាមលក្ខណៈអនឡាញអធិដ្ឋានឲ្យគ្នាទៅវិញទៅមកនៅតាមផ្ទះជាក្រុមគ្រួសារនឹងជួបជុំគ្នាអនឡាញខ្ញុំក៏សូមអរគុណប្រសិនបើអស់លោកបងប្អូនមានទីបន្ទាល់ណាមួយដែលព្រះអង្គធ្វើការអស្ចារ្យក្នុងជីវិតអស់លោកបងប្អូនហើយយើងជឿជាក់ថាទីបន្ទាល់របស់អស់លោកបងប្អូននឹងជួយទៅដល់សមាជិកក្រុមជំនុំដទៃផ្សេងទៀតបានទទួលការលើកទឹកចិត្តអំពីការដែលព្រះអង្គជាព្រះដែលមានបជនរស់ឡើងវិញហើយព្រះអង្គបន្តធ្វើការអស្ចារ្យនៅក្នុងជីវិតអស់លោកបងប្អូនហើយព្រះអង្គនៅជួយជីវិតអស់លោកបងប្អូនយើងចង់លើពីទីបន្ទាល់ទាំងអស់នោះដើម្បីនាំទីបន្ទាល់ទាំងអស់នោះបានលើកទឹកចិត្តទៅដល់បងប្អូនរួមជំនឿរបស់យើងថែមទៀតផងដែរប្រសិនបើលោកបងប្អូនមានទីបន្ទាល់ថតវីដេអូពីទីបន្ទាល់នោះផ្ញើសារមកកាន់ក្រុមជំនុំជីវិតថ្មីដើម្បីឲ្យក្រុមជំនុំជីវិតថ្មីអាចចូលរួមផ្សព្វផ្សាយហើយនឹងអបអរសាទរជាមួយនឹងអស់លោកបងប្អូនយើងក៏អរគុណអស់លោកបងប្អូនដែលបន្តស្មោះត្រង់ទុកចិត្តព្រះអង្គទោះបីជារដូវកាលនេះជារដូវកាលមួយដែលមនុស្សមានភាពភ័យខ្លាចដែលមនុស្សជួបឧបសគ្គជួបបញ្ហាប៉ុន្តែអស់លោកបងប្អូនក្រុមជំនុំនៅតែជាមនុស្សដ៏ស្មោះត្រង់នៅក្នុងការថ្វាយដង្វាយមួយភាគ10នៅបន្តទុកចិត្តព្រះអង្គថាព្រះអង្គនឹងផ្ដល់ពរទៅដល់ 90% ផ្សេងទៀតនៃចំណូលរបស់យើងហើយព្រះអង្គជាព្រះនឹងធ្វើការអស្ចារ្យលើសពីអ្វីដែលយើងអាចទទួលស្គាល់ដែលយើងអាចដឹងដែលយើងអាចគិតដល់ពីព្រោះព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងផ្ដល់ពរដល់ប្រជារាស្ត្ររបស់ព្រះអង្គផ្ទាល់នៅពេលដែលប្រជារាស្ត្ររបស់ព្រះអង្គធ្វើតាមព្រះបន្ទូលព្រះអង្គគ្មានកិច្ចការណាមួយដែលមានសាតាំងព្យាយាមរារាំងស្ទះបញ្ឈប់ឬក៏បំផ្លាញកិច្ចការដែលប្រជារាស្ត្ររបស់ព្រះធ្វើនោះឡើយពីព្រោះព្រះអង្គជាព្រះដែលមានបជនគង់នៅព្រះអង្គបានមានបជនរស់ឡើងវិញហើយព្រះអង្គក៏ពងតែធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់អស់លោកបងប្អូនអាចនៅតែបន្តថ្វាយដង្វាយតាមរយៈកងទ័ពគៀផ្សេងផ្សេងហើយអស់លោកបងប្អូនដែលទស្សនាវីដេអូនេះការផ្សាយពីក្រុមជំនុំជីវិតថ្មីនេះហើយអស់លោកបងប្អូនមានក្រុមជំនុំអស់លោកបងប្អូនខ្ញុំលើកទឹកចិត្តបន្តស្មោះត្រង់ថ្វាយដង្វាយទៅដល់ក្រុមជំនុំរបស់អស់លោកបងប្អូនផងដែរការដែលព្រះអង្គមានបជនរស់ឡើងវិញព្រះអង្គក៏គប់បហាអតីផ្ញើសារមួយទៀតដែលជាផ្សារដ៏សំខាន់ជាទីបំផុតគឺព្រះអង្គគង់នៅជាមួយយើងនៅក្នុងសភៅ2កូរិនថូសជំពូកទី4ខ14បានចែងថាយើងដឹងថាព្រះអង្គដែលបានប្រោះព្រះអម្ចាស់យេស៊ូវឲ្យមានបជនរស់ឡើងវិញព្រះអង្គក៏នឹងប្រោះយើងឲ្យរស់ឡើងវិញរួមជាមួយព្រះយេស៊ូវដែរព្រមទាំងនាំយើងទៅក្បែរព្រះអង្គរួមជាមួយបងប្អូនថែមទៀតផងហេតុការទាំងនេះកើតឡើងជាប្រយោជន៍ដល់បងប្អូនព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបជនរស់ឡើងវិញជាប្រយោជន៍ដល់អស់លោកបងប្អូនហើយនិងខ្ញុំគឺព្រះគុណកាន់តែចម្រើនឡើងដើម្បីឲ្យមានគ្នាមួយចំនួនធំអព្រះគុណព្រះជាម្ចាស់កាន់តែច្រើនឡើងនិងលើកដំកើងសិរីរុងរឿងរបស់ព្រះអង្គខ្ញុំសូមអានអត្ថបទគម្ពីរនេះកន្លែងនេះក្នុងអត្ថបទគម្ពីរនេះបានចែងថាគឺឲ្យព្រះគុណបានចម្រើនឡើងកាន់តែខ្លាំងឡើងខ្លាំងឡើង
អត្ថបទកន្លែងនេះចង់មានន័យថាចេះការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបជនរស់ឡើងវិញដោយរាធានុភាពរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់នឹងប្រោះយើងឲ្យរស់ឡើងវិញដែរមានន័យថានៅពេលដែលយើងជឿលើព្រះយេស៊ូវគ្រីស្ទទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះយើងរួមជីវិតយើងជាមួយព្រះអង្គនៅក្នុងសភៅរ៉ូមជំពូកទី6ខទី6បានចែងថាយើងរួមជីវិតរបស់យើងជាមួយព្រះអង្គនៅពេលដែលយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះបើព្រះអង្គសគត់ហើយព្រះអង្គមានបជនរស់ឡើងវិញយើងក៏រស់ឡើងវិញរួមជាមួយព្រះអង្គដែរយើងរួមជាមួយព្រះដែលពោពេញទៅដោយរាធានុភាពយើងរួមជាមួយព្រះដែលមានរាល់គ្រប់ទាំងសិទ្ធិអំណាចនានាយើងរួមជាមួយព្រះដែលអត់ចេះខ្វះខាតយើងរួមជាមួយព្រះដែលក្នុងព្រះគម្ពីរបានចែងថានគរឋានសួគ៌ជាកន្លែងដែលពោពេញទៅដល់របស់របរដែលមានតម្លៃជាងនៅលើផែនដីទៅទៀតហើយព្រះអង្គអត់មានខ្វះអ្វីទាំងអស់ហើយយើងរួមជាមួយព្រះអង្គជាសារដែលព្រះអង្គចង់បញ្ជាក់ប្រាប់យើងយ៉ាងច្បាស់លាស់ថារាធានុភាពរបស់ព្រះអង្គនេះនឹងជួយយើងឲ្យយើងអាចទុកចិត្តព្រះអង្គនៅក្នុងការដែលយើងរស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងអស់លោកបងប្អូនបើជាភ័យខ្លាចអស់លោកបងប្អូនបើជាអស់សង្ឃឹមប៉ុន្តែខ្ញុំសូមប្រាប់ថាដោយសារតែព្រះយេស៊ូវគ្រីស្ទមានបជនរស់ឡើងវិញធ្វើឲ្យខ្ញុំហើយនិងអស់លោកបងប្អូនមានសេចក្តីសង្ឃឹមនៅក្នុងអត្ថបទកូពីនេះបានចែងយ៉ាងច្បាស់ថាដោយសារតែព្រះអង្គសគត់គឺដើម្បីប្រយោជន៍ដល់អស់លោកបងប្អូនហើយនិងខ្ញុំដើម្បីឲ្យប្រគុណបានកើនចម្រើនឡើងខ្ញុំសូមបញ្ជាក់ពាក្យថាប្រគុណពាក្យថាប្រគុណយើងអាចនិយាយមួយម៉ាត់ថាគុណពាក្យគុណនេះមកពីពាក្យថាគុណបំណាច់គុណបំណាច់ជាទូទៅអ្នកដែលមានគុណមកលើយើងយើងហៅថាគុណឧបការៈជនឬជនដែលមានគុណឧបការៈអស់លោកបងប្អូនដឹងទេអត្ថបទកូពីនេះចង់ចែងថាចេះព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបជនរស់ឡើងវិញពីព្រោះព្រះអង្គចង់ក្លាយទៅជាជនដែលមានគុណឧបការៈនៅក្នុងជីវិតរបស់យើងជនដែលមានគុណឧបការៈនៅក្នុងជីវិតរបស់យើងមានន័យថាព្រះអង្គចង់ធ្វើគុណដល់យើងព្រះអង្គចង់ធ្វើគុណបំណាច់ទៅដល់អស់លោកបងប្អូនទាំងអស់គ្នាហើយនិងខ្ញុំអត្ថបទកូពីនេះបានប្រាប់យ៉ាងច្បាស់អំពីដួងប្រហារតីរបស់ព្រះអង្គសម្រាប់អស់អ្នកដែលគោរពហើយដើរតាមព្រះអង្គអស់អ្នកដែលហៅព្រះអង្គថាជាព្រះសង្គ្រោះយាងព្រះអង្គគង់នៅក្នុងជីវិតរបស់យើងការដែលព្រះអង្គមានបជនរស់ឡើងវិញព្រះអង្គគាត់បរាហរតីឲ្យពួកសិស្សរបស់ព្រះអង្គដឹងយ៉ាងច្បាស់ថាព្រះបន្ទូលព្រះអង្គជាព្រះបន្ទូលដ៏គួរឲ្យទុកចិត្តអស់លោកបងប្អូនហើយនិងខ្ញុំអាចទុកចិត្តទៅលើព្រះបន្ទូលរបស់ព្រះអង្គបានទាំងស្រុងការដែលព្រះអង្គមានបជនរស់ឡើងវិញព្រះអង្គចង់ប្រាប់ថាអ្វីដែលហៅថាសេចក្តីស្លាប់អ្វីមួយដែលមនុស្សភ័យខ្លាចជាងគេបំផុតអំណាចដែលខ្លាចជាងគេបំផុតក្នុងជីវិតរបស់មនុស្សព្រះអង្គមានបជនរស់ឡើងវិញហើយព្រះអង្គបានឈ្នះយកសេចក្តីស្លាប់នោះរួចហើយព្រះអង្គឈ្នះរាល់គ្រប់ទាំងបញ្ហាដែលអស់លោកបងប្អូនកំពុងតែជួបរួចហើយព្រះអង្គក៏ចង់ផ្ញើសារមកកាន់យើងថាព្រះអង្គមានបជនហើយប្រជជនរបស់ព្រះអង្គនោះត្រូវបានចែករំលែកជាមួយយើងយើងអាចរួមជីវិតជាមួយនឹងព្រះអង្គជាព្រះដែលពោពេញទៅដោយរាធានុភាពជាព្រះដែលមានបជនរស់ឡើងវិញហើយឈ្នះពីសេចក្តីស្លាប់ជាព្រះដែលពោពេញទៅដោយការអស្ចារ្យហើយនឹងរិទ្ធបារិហាការដែលព្រះអង្គសគត់ជាសារនៃសេចក្តីអញ្ជើញការដែលសំទោសការដែលព្រះអង្គមានបជនរស់ឡើងវិញគឺជាសារនៃសេចក្តី
អញ្ជើញអស់លោកបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំឲ្យចូលចិត្តព្រះអង្គកាន់តែខ្លាំងឡើងដើម្បីឲ្យឃើញការអស្ចារ្យដែលព្រះអង្គចង់ធ្វើគុណដែលព្រះអង្គចង់មានគុណបំណាច់នៅក្នុងជីវិតរបស់យើងកាន់តែច្រើនឡើងខ្ញុំជឿជាក់ថាសារមួយនេះក៏និយាយទៅកាន់អស់លោកបងប្អូនមួយចំនួនបើជាអស់លោកបងប្អូនអត់ដែលស្គាល់ព្រះយេស៊ូវគ្រីស្ទពីមុនមកបើជាអស់លោកបងប្អូនអត់ដែលឮគេនិយាយអំពីព្រះយេស៊ូវគ្រីស្ទពីមុនមកហើយថ្ងៃនេះជាថ្ងៃទី1ដែលអស់លោកបងប្អូនប្រហែលជាបើក Facebook ហើយអស់លោកបងប្អូនបានឃើញសារហើយអស់លោកបងប្អូនថាខ្ញុំចង់ស្ដាប់មេរៀននេះបន្តិចខ្ញុំអត់ស្គាល់អ្នកដែលបង្រៀនប៉ុន្តែខ្ញុំចង់ស្ដាប់បន្តិចខ្ញុំចង់ប្រាប់អស់លោកបងប្អូនអស់គ្នាថាអស់លោកបងប្អូនឮសារនេះមិនមែនជារឿងចៃដន្យប៉ុន្តែសារនេះគឺជាសារដែលព្រះជាម្ចាស់ជាព្រះនៃពិភពទាំងមូលកំពុងតែប៉ះពាល់ជម្រៅដួងចិត្តរបស់អស់លោកបងប្អូនពីព្រះអង្គចង់អញ្ជើញអស់លោកបងប្អូនឲ្យបានទទួលសារដ៏មានខ្លឹមសារជាទីបំផុតនៅក្នុងជីវិតអស់លោកបងប្អូនគឺទទួលការសង្គ្រោះឲ្យរួចផុតពីអំពើបាបជាសារដែលព្រះអង្គចង់អញ្ជើញអស់លោកបងប្អូនមួយចំនួនដែលបានស្ដាប់មេរៀនខ្ញុំដែលចែកចាយនៅថ្ងៃនេះហើយអស់លោកបងប្អូនកំពុងតែជួបទុក្ខភ័យកំពុងតែជួបភាពតានតឹងនៅក្នុងជីវិតព្រះអង្គចង់ផ្ញើសារទៅកាន់អស់លោកបងប្អូនដែរថាព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយព្រះអង្គឈ្នះលើសេចក្តីស្លាប់ហើយទុកលំបាកដែលពួកសិស្សបានភ័យខ្លាច2ថ្ងៃមុនឥឡូវសេចក្តីភ័យខ្លាចនេះបានបាត់ហើយដោយសារព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយរធានុភាពនៃការរស់ឡើងវិញនេះព្រះអង្គក៏បានចែករំលែកទៅដល់សិស្សរបស់ព្រះអង្គដែរខ្ញុំសូមអញ្ជើញអស់លោកបងប្អូនបានក្រោកឈរឡើងបើជាអស់លោកបងប្អូនដែលអត់ដែលទទួលជឿលើព្រះយេស៊ូវគ្រីស្ទពីមុនមកសោះខ្ញុំសូមអស់លោកបងប្អូនបានអធិដ្ឋានជាមួយខ្ញុំដែរហើយថ្ងៃនេះគឺជាថ្ងៃដែលព្រះអង្គគាត់ប្រហារតីនាំការសង្គ្រោះដែលជាខ្លឹមសារដ៏សំខាន់បំផុតនៃថ្ងៃដែលព្រះយេស៊ូវគ្រីស្ទមានប្រជញ្ញៈរស់ឡើងវិញសម្រាប់ជីវិតអស់លោកបងប្អូនប្រសិនបើអស់លោកបងប្អូននិយាយថានៅក្នុងជំរៅដួងចិត្តនិយាយថាខ្ញុំចង់ទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះសង្គ្រោះធ្វើជាព្រះអម្ចាស់ក្នុងជីវិតរបស់ខ្ញុំខ្ញុំសូមអស់លោកបងប្អូនបានអោនមុខចុះហើយបិទភ្នែកហើយថាតាមពាក្យរបស់ខ្ញុំហើយនិយាយចេញពីចិត្តមិនមែនគ្រាន់តែថាតាមប៉ុន្តែខ្ញុំចង់បង្រៀនខ្ញុំចង់ដឹកនាំអស់លោកបងប្អូនដើម្បីចេះអធិដ្ឋានជាងព្រះអង្គដែលជាព្រះដែលពោពេញទៅដោយសេចក្តីស្រឡាញ់ព្រះដែលបានបង្កើតទីមេឃហើយនិងផែនដីព្រះដែលបានបង្កើតអ្វីៗទាំងអស់សពសារពើគ្រប់បែបយ៉ាងនៅលើផែនដីហើយព្រះដែលមានគម្រោងការដ៏អស្ចារ្យសម្រាប់ជីវិតរបស់អស់លោកបងប្អូនហើយនិងខ្ញុំហើយជាងព្រះអង្គធ្វើជាព្រះសង្គ្រោះនោះដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអង្គខ្លាយទៅជាពន្លឺបំភ្លឺផ្លូវជីវិតរបស់យើងសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់គុណអរប្រគុណព្រះអង្គដែលព្រះអង្គបានបញ្ជូនព្រះបុត្រាតែមួយព្រះអង្គយាងមកសុគតហើយស្លាប់ដោយសារតែអំពើបាបរបស់ខ្ញុំថ្ងៃនេះខ្ញុំសូមយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនិងជាព្រះអម្ចាស់ក្នុងជីវិតខ្ញុំ
ក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនក្នុងព្រះគម្ពីរបានចែងថាអស់អ្នកណាដែលបានទទួលជឿព្រះអង្គទុកនៅក្នុងចិត្តហើយប្រកាសអ្នកនោះទទួលការសង្គ្រោះអ្នកនោះទទួលរធានុភាពថ្មីព្រះអង្គនឹងបញ្ជូនព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីបំភ្លឺដើម្បីពន្យល់ដើម្បីណែនាំពីគម្រោងការដ៏អស្ចារ្យដែលព្រះមានសម្រាប់ជីវិតអស់លោកបងប្អូនហើយសូមព្រះអង្គប្រទានពរដល់អស់លោកបងប្អូនដែលទទួលព្រះអង្គនៅថ្ងៃនេះហើយក្រុមជំនុំជីវិតថ្មីចង់ស្គាល់អស់លោកបងប្អូនដែរប្រសិនបើអស់លោកបងប្អូនបានទទួលព្រះអង្គអស់លោកបងប្អូនអាចផ្ញើសារចូលមកកាន់គេហទំព័រ Facebook ក្រុមជំនុំជីវិតថ្មីក្រុមជំនុំជីវិតថ្មីក៏ចង់មានទំនាក់ទំនងជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាផងដែរខ្ញុំក៏ចង់យកឱកាសនេះនិយាយទៅកាន់អស់លោកបងប្អូនមួយចំនួនដែលកំពុងជួបស្ថានភាពតានតឹងនៅក្នុងជីវិតហើយខ្ញុំចង់អញ្ជើញអស់លោកបងប្អូនបានអោនមុខចុះហើយបិទភ្នែកហើយអធិដ្ឋានរួមជាមួយខ្ញុំផងដែរខ្ញុំចង់អធិដ្ឋានជូនអស់លោកបងប្អូនទាំងអស់គ្នាបិតានៃទូបង្គំព្រះម្ចាស់ហើយគុណអព្រគុណទ្រង់ព្រះម្ចាស់សម្រាប់អ្វីៗទាំងអស់ដែលព្រះអង្គបានប្រទានដល់ជីវិតរបស់យើងម្នាក់ម្នាក់បិតានៃទូបង្គំព្រះអង្គជាព្រះដែលមានបច្ចុប្បន្នរស់ឡើងវិញព្រះអង្គជាទីនៃសេចក្តីសង្ឃឹមដ៏ធំធេងរបស់ជីវិតរបស់យើងទាំងអស់គ្នាព្រះម្ចាស់ហើយព្រះអង្គហើយគុណដឹងថាព្រះអង្គជាព្រះដែលនឹងមិនបោះបង់យើងចោលឡើយនៅក្នុងគ្រប់គ្រានៅក្នុងគ្រប់បញ្ហានៅក្នុងគ្រប់ស្ថានភាពមិនថាស្ថានភាពនៃភាពអសប្បាយឬស្ថានភាពនៃភាពទុក្ខសោកឬក៏គ្រោះអាសន្នឬក៏គ្រោះរាំងស្ងួតណាមួយឬក៏ជំងឺរាតត្បាតណាមួយព្រះអង្គមិនដែលបោះបង់យើងចោលឡើយព្រះម្ចាស់ហើយបិតានេះទូបង្គំព្រះម្ចាស់គុណប្រកាសថាបងប្អូនរបស់ទូបង្គំហើយនឹងទូបង្គំនឹងទទួលជំនួយពីព្រះអង្គទាន់ពេលវេលាព្រះម្ចាស់ហើយបិតានេះទូបង្គំព្រះម្ចាស់គុណប្រកាសថាគ្មានទុកលំបាកណាមួយនៅក្នុងជីវិតរបស់យើងដែលព្រះអង្គអត់បានយកឈ្នះនោះឡើយប៉ុន្តែផ្ទុយទៅវិញដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងជាមនុស្សដែលមានជ័យជំនះហើយព្រះអង្គនឹងធ្វើគុណព្រះអង្គនឹងបង្ហាញគុណូបការៈរបស់ព្រះអង្គមកកាន់ជីវិតរបស់យើងថែមទៀតហើយយើងនឹងចម្រើនឡើងនៅក្នុងព្រះអង្គដោយសរសើរដំកើងព្រះអង្គថាព្រះអង្គជាព្រះដែលមានប្រជញ្ញគង់នៅព្រះអង្គបានជួយខ្ញុំមែនបិតានៃទូបង្គំគុណអស់ព្រះគុណទ្រង់សម្រាប់ប្រហារតីស្រឡាញ់នេះព្រះម្ចាស់ហើយហើយគុណទទួលយកដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមប្រាប់ទៅកាន់អ្នកចិត្តខាងអស់លោកបងប្អូនទាំងអស់គ្នាថាថ្ងៃនេះព្រះអង្គក៏ប្រហារតីផ្ដល់ពរដល់អ្នកហើយខ្ញុំជឿជាក់ថារដូវកាលនេះព្រះអង្គជាព្រះដែលគាត់ប្រហារតីបង្ហាញសេចក្តីស្រឡាញ់ថែមទៀតទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាហើយចូលប្រើប្រាស់សេចក្តីស្រឡាញ់នេះតែព្រះអង្គប្រទានឲ្យយើងនឹងមិនដឹងថាព្រះអង្គនឹងប៉ះពាល់អ្នកណាខ្លះផ្សេងទៀតនៅក្នុងជីវិតរបស់យើងតាមរយៈជីវិតរបស់យើងនៅពេលដែលយើងបង្ហាញសេចក្តីស្រឡាញ់របស់ព្រះអង្គទៅកាន់អ្នកជិតខាងនៅពេលអ្នកជិតខាងយើងជួបទុក្ខលំបាកបែបជាគាត់អត់ទាន់ស្គាល់ព្រះអង្គនៅឡើយប្រើប្រាស់សេចក្តីស្រឡាញ់នេះដើម្បីคลายទៅជាសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបង្ហាញតាមរយៈយើងទៅកាន់អ្នកជិតខាងទៅកាន់មិត្តភ័ក្តិទៅកាន់ក្រុមគ្រួសាររបស់អស់លោកបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំខ្ញុំជឿជាក់ថាព្រះអង្គនឹងគ្រប់គ្រងទៅដល់លោកបងប្អូនហើយព្រះអង្គនឹងបំពេញរាល់គ្រប់ទាំងតម្រូវការរបស់អស់លោកបងប្អូនស្របតាមបំណងប្រហារតីព្រះអង្គសូមព្រះជាម្ចាស់ប្រទានពរអស់លោកបងប្អូនទាំងអស់គ្នា